บนลานกรงสตังไตรงนั่งประจุมจนโอสวายคลายเจียจมรอระบายซีซองสลดมาสินโลโตนังยูกีไอโครซาปรถแคลคลูนกรอระหามใบบะปรดประPH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស្រ័យស្ថានតាមបណ្ដោយផ្លូវម៉ៅស៊ីតុងជិតសាលាសន្ធោមុខទំនាក់ទំនង0983345631ប្រជាពលរដ្ឋរស់នៅខេត្តស្ទឹងត្រែងដែលជាអ្នកមានក្តីអាណិតអាសូរដល់ក្រុមអ្នកញៀនលបែងស៊ីសងជាពិសេសអាណិតអាសូរដល់ក្រុមគ្រួសាររបស់ពួកគេនៅឯផ្ទះបានទូរស័ព្ទមកប្រាប់ដល់អ្នកសារព័ត៌មានយើងឲ្យជួយផ្សព្វផ្សាយអំពីករណីលបែងស៊ីសងជាពិសេសស្លុតម៉ាស៊ីនប្រភេទលូតូនិងយូគីសັດឆ្នាំទាំង12បានកាត់ប្រងព្រឹត្តរីកដុះដាលដូចផ្សិតស្ទើរតែពេញខេត្តស្ទឹងត្រែងទៅហើយការដែលប្រជាពលរដ្ឋឲ្យផ្សព្វផ្សាយនេះគឺដើម្បីឲ្យថ្នាក់ដឹកនាំខេត្តសមត្ថកិច្ចពាក់ព័ន្ធជំនាញខេត្តជួយបង្ក្រាបលបែងស៊ីសងស្លុតម៉ាស៊ីនប្រភេទលូតូនេះផងឆ្លើយតបនឹងសំណួរថាតើលបែងស៊ីសងស្លុតម៉ាស៊ីនប្រភេទលូតូនិងយូគីសັດឆ្នាំទាំង12នេះលែងភ្នាល់នៅទីតាំងណាខ្លះប្រជាពលរដ្ឋដែលជាអ្នកផ្ដល់ព័ត៌មាននោះប្រាប់ថាលបែងស៊ីសងស្លុតម៉ាស៊ីនលូតូនេះនៅខេត្តស្ទឹងត្រែងមានច្រើនកន្លែងណាស់រាប់មិនអស់ទេប៉ុន្តែយើងនិយាយតែពីចំណុចសិនទៅបានហើយគឺចំណុចធំធំកំពុងលែងភ្នាល់ប្រមូលលុយពីប្រជាពលរដ្ឋយ៉ាងរលូននិងត្រជាក់លហឹមគ្មានសមត្ថកិច្ចណាលូកដៃចូលបង្ក្រាបបាននោះទេទីតាំងលបែងស៊ីសងស្លុតម៉ាស៊ីនលូតូទាំងពីរកន្លែងនេះគឺមួយនៅទីប្រជុំជនអូស្វាយស្ថិតក្នុងឃុំអូស្វាយស្រុកបរិអូស្វាយខេត្តស្ទឹងត្រែងនិងពីរនៅម្ដុំបេនឡានក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងស្លុតម៉ាស៊ីនលូតូនិងយូគីសັດឆ្នាំទាំង12នេះលែងភ្នាល់ស៊ីលុយក្រុមអ្នកចាក់ឬកូនកូនម្ដងប្រមូលក្នុងមួយដៃឬមួយក្តាប់រាប់សិបម៉ឺនរៀលប្រជាពលរដ្ឋអ្នកចូលលេងល្បែងនេះក្នុងមួយថ្ងៃម្នាក់ចាញ់អស់រាប់លានរៀលឯណោះមេល្បែងធំស៊ីសងក្នុងស្លុតម៉ាស៊ីនលូតូនិងយូគីនៅខេត្តស្ទឹងត្រែងនេះគេមិនទាន់ស្គាល់ឈ្មោះថាជាអ្នកណានោះទេហើយថាតើអ្នកធំមួយណាកាងនោះឡើយទើបបានជាមិនមានសមត្ថកិច្ចពាក់ព័ន្ធណាក្នុងខេត្តស្ទឹងត្រែងហ៊ានមកក្រាបប៉ុន្តែពីទីតាំងដែលលេងភ្នាល់នោះគឺកំពុងប្រមូលលុយប្រជាពលរដ្ឋស្លូតត្រង់ជាពិសេសប្រមូលលុយពីអ្នករត់តាក់ស៊ីនោះគឺពិតជាកំពុងប្រមូលពិតប្រាកដមែនទីតាំងនៅទីប្រជុំជនអូស្វាយស្រុកបរិអូស្វាយគឺមានលោកទីហ៊ានម្នាក់ឈ្មោះឡៃឌីណាជាអ្នកកាងឲ្យលេងយ៉ាងរលូនហើយទុកឲ្យប្រពន្ធរបស់ខ្លួនឈ្មោះជុំកុំសឿហៅទូចជាអ្នកមើលការខុសត្រូវចំណែកនៅម្ដុំបេនឡានក្រុងស្ទឹងត្រែងស្លុតម៉ាស៊ីននេះប្រមូលលុយពីកូនកូនឬអ្នកចាក់ក្នុងមួយថ្ងៃរាប់សិបលានរៀលឯណោះជាពិសេសក្រុមអ្នករត់តាក់ស៊ីនឹងឯងចាញ់អស់លុយបោះគូតខោរាល់ថ្ងៃឡានដែលធ្លាប់រត់តាក់ស៊ីរត់ឈ្នួលបានលុយផ្គត់ផ្គង់ក្រុមគ្រួសារឥឡូវនេះលែងមានទៀតហើយព្រោះពួកគេយកទៅបញ្ចាំអស់ហើយដើម្បីបានលុយលែងលបែងស្លុតម៉ាស៊ីនលូតូនេះឯងតាមប្រភពព័ត៌មានថាម្ចាស់លបែងស្លុតម៉ាស៊ីនលូតូនឹងយូគីនេះបានអួតប្រាប់អ្នកចាក់ឬកូនកូនថាលបែងស៊ីសងរបស់គេគឺជាលបែងស៊ីសងស្របច្បាប់មានច្បាប់អនុញ្ញាតត្រឹមត្រូវដូច្នេះមិនចាំបាច់ព្រួយបារម្ភពីរឿងសុវត្ថិភាពនោះទេឬមួយក៏មានច្បាប់អនុញ្ញាតមែនទើបបានជាមិនមានសមត្ថកិច្ចណាហ៊ានចូលបង្ក្រាបបែបនេះអ្នកផ្ដល់ព័ត៌មានឲ្យបានលើកឡើងថាបើនិយាយពីលបែងស៊ីសងស្លុតម៉ាស៊ីនលូតូនិងយូគីនៅបេនឡានក្រុងស្ទឹងត្រែងវិញគឺអាណិតតែក្រុមអ្នករត់តាក់ស៊ីនោះទេគ្នាអស់ឡានអស់ទ្រព្យសម្បត្តិផ្សេងៗមិនហ៊ានចូលផ្ទះជួបជុំប្រពន្ធកូនដើរគ្មានទិសដៅវល់ទៅវល់មកចូលច្រកតែទីតាំងលបែងស្លុតម៉ាស៊ីនលូតូនេះឯងចំណែកទីតាំងលបែងស៊ីសងស្លុតម៉ាស៊ីនលូតូនៅយូគីនៅទីប្រជុំជនអូស្វាយវិញប្រជាពលរដ្ឋអ្នកលេងលបែងឬកូនកូនអ្នកចាក់លបែងមួយថ្ងៃមួយថ្ងៃម្នាក់ចាញ់អស់លុយពី1លានទៅ2លានរៀលរាប់សិបអ្នកឯណោះដូច្នេះមេលបែងប្រមូលវិច្ចក្នុងមួយថ្ងៃខ្ទង់100លានរៀលកាប់លុយយ៉ាងស្រួល
ประเจี๊ยบรถและบานเคยจะกรรมเพียบและบายซีซองสลดมาซินโลโตหนึ่งยูเกนี่บานเลือกลางถาเปลนี่และบายซีซองสลดมาซินโลโตหนึ่งยูกีขนงตักได้ขัดตึงไตรเจี๊ยบเสะตีตังปีจำนวนข้างเลนี่คือกำปองบังกอออยปีนี่อันตรายตรบสมบัติประจีประรดหนังการเมียนอาสันติสกเจ้าลุยเฉาะพลันเจ้ากวักเตี้ยหนังเฮงซากนงครัวสาใบบะสะเพ็ดมังกุลได้ประปนโกนสงวนอรลิงเฮยสำหรับปอร์เมียนิดาตัวออนไลน์เทียนอ่ำรองจำบำพลือไปกรุบเพียกีแปะป้อนตามระยะเลขโทรศัพท์โซนเก้าประใบมาภายใบหกประใบเก้าประบุนเรียงรอลมองทัวการรถบาลPH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស័យដ្ឋានតាមបណ្ដោយផ្លូវម៉ាស៊ីតុងជិតសាលាសន្ធមមុខទំនាក់ទំនង 098 34 56 31